ដនាសូមតាំងចិត្តរីករាយថ្វាយគ្រឿងសក្ការៈចំពោះគុណព្រះសម្មាសម្ពុទ្ធទាំងអស់គ្នាទេណាអនុមោទនីRoll on.
ទាំងទីប្រែរួចរីកលៀនព្រោះទៀតត្រង់ឡោះលៀនទៀតជាកា